បាទទស្សនកិច្ចនៅថ្ងៃនេះក្រសួងធនធានទឹកនិងឧតុនិយមបានបញ្ជាក់ឲ្យដឹងថាចាប់ពីថ្ងៃស្អែកគឺថ្ងៃទី5ដល់ថ្ងៃទី11ខែកក្កដាគឺពេញមួយសប្តាហ៍តែម្ដងភ្លៀងនឹងបន្តធ្លាក់បាទនៅព្រះរាជាណាចក្រកម្ពុជារបស់យើង សប្តាហ៍ដំបូងនៃខែកក្កដាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបគូផ្សំនឹងខ្យល់មូសុងនិរតីក្នុងកម្រិតខ្សោយលក្ខណៈបែបនេះនឹងធ្វើឲ្យទីមួយតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពីចន្លោះ24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពីចន្លោះ39ទៅ36អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅតិចតួច នឹងមធ្យមដោយផ្នែកខ្លះលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ទី2តំបន់ខ្ពង់រាបអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅតិចតួចនិងមធ្យមដោយផ្នែកខ្លះលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកទី3គឺតំបន់មាត់សមុទ្រវិញគឺអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំ ដោយប្រករន្ទះនឹងខ្យល់កន្ត្រាក់បាទចឹងទេចាប់ពីស្អែកទៅភ្លៀងនឹងបន្តធ្លាក់ហើយគឺប៉ុន្តែគាត់ថាមិនខ្លាំងទេពីកម្រិតខ្សោយទៅតិចតួចឬក៏ពីទៅមធ្យមនៅតំបន់ខ្លះបាទប៉ុន្តែមិនសល់មួយនេះនៅរាជធានីភ្នំពេញរបស់យើងនឹងភ្លៀងចាស់ដៃហ្មងចាប់ភ្លៀងខ្លាំងមែនតើមិនសល់មួយនេះស្ទើរតែលិចស្ទើរតែគ្រប់ផ្លូវទៅហើយបាទចឹងបងប្អូនទាំងអស់គ្នាបង្កើនការប្រយ័ត្នហើយការលិចផ្លូវមិនសល់មួយនេះ ធ្វើឲ្យបងប្អូនពជាគាត់ពិបាកមែនតើពិបាកណាស់ណាបាទមូលហេតុនោះគឺថាមានច្រើនយើងមិនចង់លើកឡើងទេទីមួយគឺថាបញ្ហាសម្រាមក៏ជាបញ្ហាចោតដែរដែលយើងទុកដាក់សម្រាមមិនត្រឹមត្រូវធ្វើឲ្យមានបញ្ហាកកស្ទះនៅមាត់លូហើយមួយទៀតនឹងភ្លៀងក៏បង្កលក្ខណៈខ្លាំងមែនតើខុសប្លែកពីធម្មតាចឹងទេធ្វើឲ្យមានការលិចលង់ច្រើននៅតំបន់មួយចំនួននៅក្នុងរាជធានីភ្នំពេញប៉ុន្តែ នៅចន្លោះប្រមាណម៉ោង ក្រោយក៏បានស្រកទៅវិញអស់ដែរចា៎អរគុណប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិន